បាទទឹកធ្លាក់ដែលអ្នកទាំងអស់គ្នាឃើញនេះគឺស្ថិតនៅភ្នំបូកូខេត្តកំពតប្រទេសកម្ពុជាយើងអ្នកទាំងអស់គ្នា Saturday morning sunlight នេះគឺជាដំណើរកំសាន្តរបស់ពួកខ្ញុំកាលពីឆ្នាំមុនអ្នកទាំងអស់គ្នាហើយយើងបានធ្វើដំណើរពីភ្នំពេញទៅកាន់ខេត្តកំពតរួចហើយក៏យើងធ្វើដំណើរឡើងទៅកាន់ភ្នំបូកូយើងឃើញថាស្រស់ស្អាតមែនទែននៅលើភ្នំបូកូហើយកាលដែលខ្ញុំទៅហ្នឹងគឺមានភ្លៀងធ្លាក់ខ្លះៗអញ្ចឹងណាអ្នកទាំងគ្នាបានយើងមើលឃើញមានអាប់មានភ្លៀងអីនៅតាមផ្លូវជោគរហូតគឺពេលហ្នឹងល្ងាហើយក៏ត្រជាក់ខ្លាំងណាស់ដែរដោយសារពួកខ្ញុំជិះឡានអញ្ចឹងយើងជិះ pick up ពួកខ្ញុំនៅខាងក្រោយអញ្ចឹងល្ងាតិចអីគឺលាយឡំគ្នាមានទឹកភ្លៀងមានអីអញ្ចឹងទៅហើយកាលហ្នឹងភ្នំបូកូគឺតិចខ្លាំងមានបងប្អូនខ្មែរយើងទៅលេងច្រើនមែនទែនទាំងអ្នកជិះឡានទាំងអ្នកជិះម៉ូតូពោពេញទៅដោយពាក់អាវភ្លៀងទាំងអស់គ្នាអ្នកទាំងអស់គ្នាបើមិនអញ្ចឹងទេគឺល្ងាគ្រុនផ្ដាសាយគ្រប់គ្នាលើហើយនេះគឺជាទឹកធ្លាក់នៅលើភ្នំបូកូមួយដែលយើងធ្វើដំណើរឡើងទៅដល់ពាក់កណ្ដាលទៅគឺមានទឹកធ្លាក់ហើយទឹកធ្លាក់នេះគឺកើតឡើងនៅពេលដែលរដូវភ្លៀងទេអ្នកនរគ្នាតើមានភ្លៀងធ្លាក់អីចឹងទៅបានមានទឹកច្រើនធ្លាក់ពីលើមកបើមិនចឹងទេក៏អត់មានទឹកធ្លាក់ពីលើមកដែរអ្នកនរគ្នាពេលយើងទៅខែប្រាំងអីស្ងួតអស់ហើយទឹកនេះគឺអត់មានទេបាទហើយនេះដោយសារតែខ្ញុំទៅខែវស្សាយើងឃើញហើយមានអាប់មានអីធ្លាក់ច្រើនមែនទែនព្រៃឈើក៏ស្រស់ស្អាតដែរអ្នកនរគ្នាណានេះក៏សូមបងប្អូនប្រយ័ត្នដែររដូវភ្លៀងព្រោះយើងមើលកន្លែងណាដែលមានចំណតភ្នំដែលមានអីហ្នឹងប្រយ័ត្នតិចណាកុំនៅឈរថតយូរពេកអាចជាយថាហេតុថាមានធ្លាក់ថ្មឬក៏ធ្លាក់ដីអីពីលើមកអញ្ចឹងណាបាទសូមឲ្យប្រយ័ត្នដែរពេលបងប្អូនធ្វើដំណើរជាពិសេសនៅរដូវនេះក៏យើងអាចទៅភ្នំបូកូក៏ឃើញទិដ្ឋភាពស្រស់ស្អាតដែរនៅទីនោះបាទដោយសារខែនេះគឺជាខែភ្លៀងដែរអ្នកនរគ្នាប៉ុន្តែខ្ញុំអត់បានទៅទេនៅរដូវនេះហើយខ្ញុំក៏អត់បានដឹងថានៅនឹងនៅមានទឹកធ្លាក់ទៀតអត់ទេព្រោះទឹកធ្លាក់តើតើមានភ្លៀងច្រើនមកដក់នៅលើអីចឹងណាអ្នកនរនេះហើយហូរតាមជ្រោះពីលើមកទៅយើងឃើញស្អាតដូចខ្ញុំថតខាងដើមមិញចឹងឯងPlaces we could go The air is full of wonder The day is full of grace កន្លែងនេះក៏ស្អាតដែរយើងឃើញមានបងប្អូនយើងគាត់ឈប់ថតណាកន្លែងនេះគឺស្អាតមែនទែនមិនមែនឈប់ឈឺនោមណាឈប់ថតមករបៀបថតរបស់គាត់នៅលើផ្លាកនៅលើបកគោលអីចឹងទៅឃើញហើយមានទឹកជ្រោះតូចអីចឹងមកហើយនេះគឺក្រុមបងម៉ូតូធំដែលគាត់អាសាឡើងទៅលេងអ្នកថ្ងៃខ្ញុំទៅនឹងគឺច្រើនមែនទែន2 3ក្រុមមានអ្នកចុះមានអ្នកឡើងអីចឹងទៅហើយនេះកាន់តែជិតដល់កំពូលភ្នំបូកូហើយយើងមើលគ្នាឡើងឃើញហើយការបើកបរឡាននេះក៏សូមឲ្យប្រយ័ត្នដែរនៅពេលដែលយើងទៅដល់កំពូលហើយមានអាប់បែបនេះហើយមួយទៀតគឺផ្លូវកែងបងប្អូនមិនគួរឈប់ថតទេដូចខ្ញុំមិញហ្នឹងក៏ជាកំហុសមួយដែរដែលយើងឈប់ថតនៅកន្លែងទឹកធ្លាក់ណាប៉ុន្តែដោយសារពេលថតហ្នឹងគឺមានបងក្រុមម៉ូតូធំគាត់បានធ្វើចរាចរណ៍ទាំងផ្លូវឡើងនិងផ្លូវចុះគឺគាត់បានជួយឈរឲ្យសញ្ញាអ្នកដែលគាត់ធ្វើដំណើរមកពីក្រោមហើយនឹងចុះទៅពីលើដើម្បីឲ្យបងប្អូនដែលគាត់ឈប់ឈរថតកន្លែងទឹកមិញហ្នឹងគឺបានថតដោយមានសុវត្ថិភាពបាទហើយនេះយើងឡើងមកក៏នៅតែមានអាប់ដែរបាទហើយបងប្អូនខ្លះក៏ចុះហើយខ្ញុំក៏នៅតែឡើងគឺយើងឡើងទៅរហូតដល់កំពូលលើអ្នកនរគ្នាហើយរូបដែលខ្ញុំដាក់ត្រាហ្នឹងសារវីដេអូខ្ញុំថតបានច្រើនទេខ្ញុំថតបានខ្លះដោយសារល្ងាពេកហើយទូរស័ព្ទគឺខូចអស់មួយគ្រឿងទៀតកាលហ្នឹងគឺខូចភ្នែក3របស់ខ្ញុំមួយទៅខ្ញុំ13 Pro ខូចបាត់អ្នកនរគ្នាយកមកធ្វើអស់ជាង$30ទៀតហើយយើងឃើញហើយកន្លែងនេះវាផ្លូវកែងទឹកធ្លាក់មិញហ្នឹងផ្លូវកែងអញ្ចឹងបានប្រយ័ត្នទៅពេលយើងឡើងទៅលេងបងប្អូននេះបងកន្លែងនេះខ្ញុំកាត់សំឡេងខ្ញុំចោលហើយព្រោះសំឡេងដែលខ្ញុំថតនិយាយតបែច្រើនពេកជាមួយបងប្អូនរបស់ខ្ញុំអញ្ចឹងខ្ញុំឈប់ទៅហើយកន្លែងនេះបងគាត់ចុះមកខ្ញុំឡើងទៅពេលគាត់ចុះមកលើកដៃជាសញ្ញាអីចឹងណាបាយសប្បាយដល់គ្នាបាទខ្មែរយើងទៅដល់ណាក៏ចេះគ្រប់ក៏ចេះឲ្យតម្លៃគ្នាដែរវាមានម្ដងមកកាលវាយគ្នាអានឹងរឿងធម្មតានេះបាទហើយកន្លែងនេះយើងឡើងទៅដល់លើគឺកាន់តែងឹតហើយនឹងទៅចិត្តដល់ហើយបាទហើយគាត់ថាពីកន្លែងផ្លូវកែងនិយាយដែរកន្លែងផ្លូវកែងបងប្អូនប្រយ័ត្នតិចបើមិនប្រយ័ត្នទេគឺអាចមានបញ្ហាហើយបងប្អូន Vậy này dương
tới cứ bao tích thì mình lươn để bộ lời vì cậu cháu này mới dáng cứ áp thế lại chẳng á ấy chẳng anh ấy p là dương tới nhưng mà mình mong ôn ha cô tới không khai đọc ấy tới khai buồn khai đọc ấy chẳng này miền phiên thế lại chẳng tới ấy cả năng nhôm tới đó thằng đó là khai đọc môi ấy rồi tới đó khai đọc môi nơi tụi miền phiên thế lại chạy chạm tới và chẳng người ta mà đời thì đời khác miền thế lại phiên khăn chẳng tới có dừng tới nơi thực hơi miền áp miền tây phía bắc này hay nè khác quật chụp chập cái đám này đó này quật đa được cái đám đôi video bằng cái đây quật lọp tới nó có quật lọp thì chập cái đám nó nâng này chẳng cần nâng như một bàn thoát khơi quật chụp chập cái đám bàn tràn và đây mình bằng cái đấy nè xe nè đó này là tạm thời nè vì là viêm che nè đó này pe lan màu chẳng á chẳng dùng bao lương chi nhà tới hay con bao lươn pì mà tiếng mà tô tiếng là này con bao lươn pì rồi pì club lời có thể áp kháng dương mưa khné khơi đi và dương khai miền Panh hai cả lai chi vậy thà hạt này chẳng nè và anh ấy bố nó quật tới tí này quật lai mình cho về và mặc rồng này cứ quật miền khné trao này nó quật ai tha miền mà chấm luôn bao quật nó khné quật cứ lai từ đó lơ hay bố p là chụp khné nơi còng này chụp nơi cả sang còng cứ trao vào này vì nó quật chụp tình ai riêng mùi nhom này nó lấy quật lang mà đo này đài tại bẹt đá này khi quật bẹt đá tiết lang từ đó lửa hay mà tới cả nắng ấy bà hay ố sợ bái từ đó lửa mưa cái này lên khơi nhà ní nơi mưa khơi pro lấy xa áp tra đó hay bộ nhóm cứ tới đời xa lan thì tới khi này tra này bộ pi lá nó về cho là đọc nè chuyện này hay bài này là mà đó lứa tới chia sẻ cái này nít là cái này lục giấy sẻ là và mà lại nâng cho bạn mầm tích lệ phiên vo này đó này bộ nhóm lệ phiên máu tiên ai phiên một bẹo với chi là mà lơ tiền chỉ là mà lơ nó cắn là ngất chân rồi mời ấy lên khơi nhỉ và ấy video này nhọn ban đã nơi về đại bộ nhóm mà chụp nơi bộ lơ tế bộ nhóm trâu từ hôm mì chống nơi sáng kia sốc kha cả nâng. Clouds are drifting slowly, everything feels right. We stop beside a river, listening to the flow, talking about tomorrow.